សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងក្មេងៗនាំគ្នាទៅដាក់សណាញ់នេះបោះចូលស្ទឹងដើម្បីយកកូនត្រីហើយនឹងកពឹសបងប្អូនចាហើយខ្ញុំឃើញមានបងប្អូនដែលគាត់ដាក់ហ្នឹងមានបានត្រីរៀលត្រីអីធំដែរចូលប៉ុន្តែវាចៃដន្យទេដល់ពេលខ្លះវាចូលពេលខ្លះវាអត់តែភាគច្រើនគឺចូលកូនត្រីនឹងកពឹសចាហើយឥឡូវហ្នឹងនាងខ្ញុំបានរៀបចំរួចរាល់ហើយវាមាន6លបសណាញ់នេះបងប្អូនហើយអានេះគឺយើងអាចបត់បែនវាបានពេលដែលយើងបើកវាអញ្ចឹងយើងរឺតចាស់ហើយមានខ្សែចងតម្លាក់វាយើងដាក់ចំណីនៅក្នុងហ្នឹងហើយនេះរុនដែលវាត្រូវចូលចារុននេះគឺវាចូលមកវាចាញ់វិញអត់រួចទេហើយនៅខាងក្រោមនេះយើងដាក់ចំណីវាហើយយើងចង់ដាក់ឲ្យវាទៅក្នុងទឹកឲ្យវារៀងជ្រៅបន្តិចយើងដាក់ដុំថ្មឬក៏ដាក់ឲ្យវារៀងធ្ងន់បន្តិចមកតម្លាក់វាចូលទឹកយើងថែមខ្សែវាយកទៅតម្លាក់ក្នុងទឹកហើយថ្ងៃហ្នឹងចង់ញ៉ាំកាពឹសហើយនឹងកូនត្រីបងប្អូនចាហើយក៏ចង់ធ្វើវីដេអូចែកជូនបងប្អូនទស្សនាផងដែរដោយសារយើងយកទៅដាក់យេស្រួលជាងយើងអូសហើយបានទៀតចាយើងចាំតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនហើយនេះគឺកដងក្មេងៗកាត់នេះគឺយើងកាត់វាឲ្យមានប្រហោងទូចបែបនេះមកចាហើយយើងដាក់ចំណីក្នុងហ្នឹងយើងដាក់កដងហ្នឹងចូលក្នុងហ្នឹងពេលដែលត្រីឬក៏កាពឹសវាចូលមកវាចាប់ចំណីហ្នឹងវាក្លិនចំណីវាក្រអស់ហើយបើវាចូលហើយចេញរួចទេណាបងប្អូនចាតោះឥឡូវនេះយើងដាក់យើងកាន់មកយើងច្រកថង់មកហើយចំណីវាថ្ងៃហ្នឹងគឺខ្ញុំដាក់ពវៀនមាន់ដោយលើកមុនខ្ញុំដាក់ដែរបងប្អូនខ្ញុំដាក់បានកូនខ្ញុំទិញអានេះតែមួយខ្ញុំស្ដាយមែនតើកាលហ្នឹងខ្ញុំដាក់បានកពឹសឡើងមកកវងចាខ្ញុំដាក់ពវៀនមាន់ដូចគ្នាហើយពវៀនមាន់នេះយើងដាក់នៅក្នុងហ្នឹងបន្តិចទៅចាតោះមិនអត់នេះមែនការងារអត់ចេះជំនាញសោះមើលបងធ្វើឃើញទេយ៉ាងថាប្រុសហើយស្រីខុសគ្នាយ៉ាងហ៎ឃើញអត់ចិត្តគូតវាបន្តិចមកឃើញទេស្រួលអត់ចឹងធ្វើអីដែលងាយកុំឲ្យវាពិបាកនេះបងប្អូនខ្ញុំកាត់ប្រហោងកដងបន្តិចយ៉ាងមកចានេះយ៉ាងទៅយើងដាក់ចំណីក្នុងហ្នឹងវាក្លិនវាជះទៅហើយអញ្ចឹងវាមកស៊ីចំណីហ្នឹងឲ្យវាក្រអស់យើងដាក់ក្នុងហ្នឹងណាបើយើងដាក់ផ្ទាល់នៅនេះវាត្រូវទឹកទៅវាអណ្តែតទៅវាចេញអស់អូខេឥឡូវនេះយើងបាន3ហើយបងប្អូន4ឥឡូវខ្ញុំដាក់ក្នុងនេះតែមួយចូលគ្នាសិនអូខេណាកម្របអានេះអូនរើកម្របវាឡៃមកមានយកក្របវាពេលដែលយើងដាក់ចំណីហើយយើងក្របវាខ្ញុំដឹងអាហ្នឹងដាក់កពឹសបានណាបងប្អូនដោយសារខ្ញុំពីមុនខ្ញុំធ្លាប់ទិញមកមួយសាក់ដាក់លេងបានមែនតែនពីមុនខ្ញុំទៅរនៅស្ទឹងមួយយាយខ្ញុំណាជាពិសេសក្រុមដើមតប៉ែតបងប្អូនមួយចំនួនស្គាល់ហើយដើមតប៉ែតដើមហ្នឹងវាដុះនៅមាត់ស្ទឹងហើយវាមានឫសឆ្ញាញឫសវាច្រើនមែនតែនហើយបើពីជំនាន់មុនគឺខ្ញុំយកឈ្នាងទៅដាក់ក្រុមដើមតប៉ែតហ្នឹងយឺតណាបងប្អូនដើមតប៉ែតហ្នឹងវារៀងមកលុបចូលស្ទឹងយើងអាលាក់វាអញ្ចេះអាលាក់នៅមាត់ឈ្នាងហ្នឹងណាអាលាក់ទៅវាជ្រុះកពឹសត្រីកទ្រាប់កូនត្រីចូលនៅក្នុងឈ្នាងយើងហ្នឹងចាហើយឥឡូវនេះគឺយើងមិនបាច់ទៅអាលាក់អញ្ចឹងទេយើងគ្រាន់តែមានសណាញ់នេះមួយយើងដាក់ចំណីវាបោះវាចូលទឹកល្ងាចឡើងយើងទៅមើលដឹងតែបានហើយបងប្អូនចាតោះអូទឹកស្ទឹងតំណងថ្ងៃនេះវៃតោះបាច់ជាងលៀបឡើងលៀបអត់ដកទៀតតកវាអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់មាត់ស្ទឹងហើយនេះស្ទឹងដែលខ្ញុំធ្លាប់មកស្ទូចត្រីស្ទូចអីជាមួយក្មេងៗហើយនេះគឺកន្លែងដែលខ្ញុំធ្លាប់ដាក់បកាយកន្លែងនេះក៏ខ្ញុំធ្លាប់ដែរបងប្អូនហើយដាក់បានមែនតើគឺបើយើងឆាប់បានមកមើល
Việt ngọt ấy đời xa bé nhom đã tới nhưng mà hiền mà mơ dục là phật lang mà mơ ngọt rừng rừng bàn tay việc từ từ ngọt ấy bông ôn hay đời xa nhưng mà miên bên mà đã bạc cay bạc khoản đã bạc cay do thấy nhầm 100 ngày của ban đây này nè còn tha nhom to tỏ nhom thưa vịt ấu và nhom ban bằng 2 bông ôn tỏ kia lời nó xong phải đã nhom ban do mà hái cho mình mấy tỏ na lâu mà sờ nồng tiền ôn này tỏ dân từ đó họ lại một tật na hiện từ nón về đại dân từ đó trăm dân do từ đặt nơi cái lạnh nâng bông ôn chà bọc tâm thế lẹ mến anh ấy sẽ bọc về trả bông ôn em thọp do từ tăng ngõ tại anh ấy về thẹn không ai nhá dân do về từ tăng tiền chà mình nghe ba này đây xa xa tới về chạm mà đông tinh nhất tròn ban sẽ bọc nắng đấy bông ôn chà hay ní việc cho kháng mình việc lẹ chẳng bạn nhom do lượng môn đó vậy thoảng tới lượng môn đó bông ôn nhom trong ban mình tên đập peចាប់ផ្ដើមពេលខ្ញុំបានវាយកទៅតាំងនៅកន្លែងផ្ទះបាយក្រោយខ្ញុំ 4 5 នោះមកខ្ញុំមានអារម្មណ៍ថាអាណិតវាដោយសារវាខំប្រឹងចាក់ទ្រាំបានសបុកនឹងចូលលេងចូលនៅដេកយប់តពេលឥឡូវគឺខ្ញុំអត់បេះយកវាទៀតទេចាខ្ញុំខ្លាចវាអត់អីនៅតែអានេះវាជ្រុះទេយ៉ាងខ្ញុំយកវាទៅឥឡូវយើងចាប់ផ្ដើមត្រៀមនុយឲ្យហើយយកទៅរកកន្លែងតំណងដាក់យកហ្មងបងប្អូននេះចេះអត់ក្មេងចេះអីដាក់នុយអូនដាក់នុយបតាណែអានេះយើងលាវាចេះមកបងប្អូនចាលាវាចូលគ្នាហើយចាំយើងរឹតអានេះដាក់មិនក្មេងអត់អីយើងចងអានេះវិញណាបានខំអត់កាត់ហ្នឹងណាថ្មីថ្មោងពេកចុះបងប្អូនខ្ញុំខុសបាត់ហើយមិញគឺខ្ញុំច្រឡំកាត់វាឥឡូវនេះខ្ញុំចងវាវិញយើងចងឲ្យតឹងមកឲ្យបងសិនមើលគេធ្វើឡើងស្រួលឈប់បងកាត់ទៀតទាញបាទគេអត់ចងហ្នឹងគេហៅក្តោបដាក់លេងចងដាក់ឲ្យគ្រប់6កំប៉ុងឲ្យហើយលាយប្រហុកបន្តិចហ្នឹងណែបានអូនសម្រាប់នុយវាវិញគឺខ្ញុំដាក់ប្រហុកផងដាក់ពវៀនមាន់ផងដើម្បីឲ្យវាមានក្លិនណាបងប្អូនប្រហុកគឺយើងដាក់តិចទេឥឡូវនេះក្មេងៗគាត់ចាប់ផ្ដើមដាក់នៅក្នុងកំប៉ុងបដាហើយបានយើងយកទៅតម្លាក់ក្នុងទឹកហ្នឹងហើយយើងកាត់ដុំមកមើលមកល្មម6កងរបស់យើងហ្នឹងមកអញហើយទាត់ត្រូវមុខវ៉ាន់ហើយឆ្ងាញ់ហើយវ៉ាន់អាហ្នឹងផ្ដាច់បានតែឥឡូវប្រើក្បាត់ចងវិញបងប្អូនមិញនេះខ្ញុំតកាត់របស់វាលាពេលដែលយើងចងហើយយើងគ្រាន់តែទាញវាចេះមកចាហើយយើងរឹតវាទៅយីអត់ដឹងអីមែនខ្ញុំមិញនេះអ្នកបងប្អូនហើយយើងមានខ្សែខ្មៅវាណាខ្សែដូចខ្ញុំបង្ហាញបងប្អូនពីដំបូងអញ្ចឹងចាវាមានរុនចូលហើយចាញ់វិញអត់កើតទេវារៀងជាប់វាមុខវាទូចអានេះខ្ញុំដាក់ខ្សែវែងដោយសារយើងចង់តម្លាក់វាទៅរៀងជ្រៅអីចឹងណាចាហើយនេះខ្សែហើយខ្ញុំនឹងរកដុំថ្មនេះសិតដុំថ្មឲ្យបានដាក់ឲ្យវាធ្ងន់តម្លាក់ទៅរឹតឲ្យចិត្តទៅមិនរឹតចិត្តយ៉ាងនេះលបោរឹតមួយបាត់ហើយនៅម្ដុំនេះអត់មានថ្មទូចឥឡូវនេះជិះទៅដឹកកន្លែងផ្សេងអានេះដូចទូចពេកអត់ធ្ងន់នេះអត់ធ្លាក់អស់នៅតាដាក់ពីតោះមកហៅកន្លែងណាតំណងមកដាក់មកឥឡូវនេះយើងរកកន្លែងដាក់បានមួយបងប្អូនយើងដាក់បដាបដេញគ្នាអញ្ចឹងយើងស្រួលលើកមើលហ្នឹងហើយយើងកាយឡើងហ្នឹងកាយវាមុខឲ្យធំតិចទៅពេលដែលយើងបោះវាទៅតម្លាក់ទៅវាទៅយើងធ្ងន់ទូចស្រាស្ងាត់ហ្នឹងអត់ជឿដាច់មែន
វាទៅត្រាប់ដាច់មកវិញដោយសាររឹសវាត្រាប់នៅក្រោមហ្នឹងហើយប៉ុណ្ណឹងក៏បានដែរយកខ្សែវាមកចងនេះថៃស្ដោនៅស្ទឹងយ៉ាក៏មានត្រីផ្ទក់ត្រីស្ដោដែរណាបងប្អូនពេលខ្ញុំមកដាក់បកាយបានរហូតឥឡូវនេះពុកទឹកពងឡើងហើយនេះថ្ងៃនេះឡើងជាងម្សិលមិញខ្ញុំមកលេងស្ទួយត្រីដែរតាបងប្អូនតែខ្ញុំអត់ធ្វើវីដេអូហើយថ្ងៃនេះឡើងមករៀងគ្រាន់ចាឥឡូវនេះយើងចាប់ផ្ដើមទៅដាក់កន្លែងថ្មីទៀតយើងកាយវាទៅជ្រៅចុះទឹកកាយទៀតហើយចុះកាយទឹកឲ្យជ្រៅបន្តិចណាហ្នឹងហើយបោះទៅកន្លែងនោះមួយកន្លែងនេះមួយកន្លែងទឹកជ្រៅនេះលាបចុះបោះមួយអូនដើរតាមខាងនេះមកលាបទៅនោះវិញអូន1 2 3ខ្សែខ្លីពេកមែនចងនោះចងបកត់ទៅនោះមើលអាណាមាំណាអូនមើលម៉ៃឈើហ្នឹងមាំអត់ដាក់ចិត្តគ្នាចឹងក៏បានដែរចាំដាក់កន្លែងនោះមួយទៀតយើងចង់បោះវារៀងឆ្ងាយបន្តិចចឹងតថែមខ្សែវាវែងបន្តិចណាបងប្អូនឥឡូវនេះខ្ញុំឲ្យវ៉ាន់តភ្ជាប់បន្ថែមតោះចាំកាត់ទៀតទៅបោះសិននឹងប៉ុណ្ណឹងធ្ងន់ដែរ2 3អេមកខ្សែចងបកបតិចទៅវ៉ាន់អីយ៉ានឹងទឹកថ្ងៃនេះមាំឲ្យចងខាត់ក្រោមតិចខ្សែបើយកខ្សែប៉ោះសលីឡុងគេមើលឃើញខ្សែនេះគេមើលឃើញគេជាប់អត់អូខេតោះយើងទៅមកកន្លែងទៀតបងប្អូនអូខេយើងចងដើមណាឲ្យមាំតិចមកអូខេអានេះត្រង់ហើយហ្នឹងតើតាគេឈូសឆាយតាពីមុនព្រៃអញ្ចឹងយើងដើរតាមគុំតាប៉ែតចុះចូលក្នុងទឹកយើងជាត់វាយកអារឹសកន្លែងរឹសវាហ្នឹងមានកូនកពឹសកូនត្រី1 2 3អូខេយ៉ាងហ្មងណាមួយចុងក្រោយហើយបងប្អូនល្ងាចបានពួកខ្ញុំមកមើលចាំមើលបានឬក៏មិនបានចាំតាមដានជាមួយនឹងខ្ញុំបន្ថែមទៀតណាបងប្អូនអូខេបាយបាយខ្ញុំដាក់រៀងឆ្ងាយជាងគេមួយបងប្អូនបានទេបានកូនកពឹសមកហើយចាំយើងរកទៅបោះដាក់កន្លែងណាឲ្យរៀងជ្រៅតិចអានេះរាក់ពេកអូចំណៃវាអត់ធ្លាក់ទៀតលាងប៉ោតនេះតិចបានកពឹសបងប្អូនដោយសារនេះយើងដាក់ទឹករៀងរាក់សូវបានឥឡូវយើងដោះវាចេញមកទៅដាក់កន្លែងរៀងទឹកជ្រៅតិចបោះរៀងជ្រៅតិចអូបានកូនត្រីដែរតានេះកូនខំហ្នឹងស្លំជូរឆ្ងាញ់កូនកពឹសបានតិចតោះដោះមកវ៉ាន់យើងទៅដាក់កន្លែងណាទឹកជ្រៅតិចតោះកូនកពឹសផ្សំគ្នាបន្តិចអូដកនៅនេះអត់លៀបអត់មើលឡៃថ្មអូមកកណោនេះបងប្អូនកពឹសធំហ្នឹងណានេះឡៃនេះមួយទៀតហ៎នោះប៉ាន់ហែលទឹកដោះហើយនៅលៀបកាន់ប៉ោតមកអូនទឹកជ្រៅអត់ទាញតិចអានេះបើចងវាជាប់ជាមួយអាលួសមេវានឹង2 3អត់អីទេទៅក៏ផ្លោកឥឡូវនេះឲ្យវ៉ាន់ចោះទាញទឹកជ្រៅដែរមិនរាក់អីណាបងប្អូនទាញហ្នឹងដែរចាទាញអត់កើតទេជាប់វ៉ាន់វៃក៏ផ្លោកចេញមកលើកមកអូខេបានអត់មើលសតកពឹសអូធំឯកពឹសមកអូកពឹសធំណាណោះវ៉ាវបងប្អូនកពឹសស្ទឹងធំ
chụp nữa ô my god rồi đi mỏng sẵn mà ôi cái pu thom thom má lăng trăng đôi bà con ấy nè bông ôn mà cái pu thom thom này thôi nhỉ tao ô cái pu băng tươi tươi nhưng mà cái pu tăng thom thom hay lăng xó xó nhá wow cái pu là thom thom bông ôn mà lên sắc tâm thời bên này wow lăng surprise cái pu thom thom về nó ngày Phật láng trăm mà mơ mà xa tiền giờ nuôi gì giờ nuôi cho nhỉ bữa thùng thùng nó thùng thùng nào bông ôn cái bự mơ tao đôi tôi chứ nào bông ôn nhưng thọp tao ô cái bự ăn tôi giống nhỉ mùi ní có riêng chơi đây bông ôn là lời ní ai liệp lợt mau dạ mà này mỏng á chú ấy cái mày chú cái bơ à sao ta cái bơ là thông thống khơi nghe dương cột tôi với ngày sáng dương mà mơ mà xa tiệt về Phật tôi mơ cái lại xanh tiệt mà ấy kì cái bự mấy trời tiết liệp bàn trời muôi bóng phôn cái bự à thông tiết thôi nên cái bự sao ta thông móng vẹn ní hả trời à bóng phôn nè trời trôi tiết trời đầm rấy wow ấy da nữa trôi nhạy van sao ta cái bự trào nè anh ấy ban cái bự hả trơn bụi thùng á bông phô này nị bờ miên là nâng đã ta mà phay sẵn anh mà ngay do ban mà lỗ chiêng ấy nè bao nhiêu đã ta bờ mối ní ban cái bụi ở thông hay là trơn xóm mà đông tinh xóm chăng con chăng ui anh đi cái bụi chở này nè tôi vô má chăng lẹ đã đai mà nó pi tiết à bàn thầy ta bằng phao nè mà cái pư này miên này mơ bàn ai bằng phao mơ miên cha ta kiệm thông mộng cha mà cái pư thông chùm lại chứ bằng phao lắng trắng phân côn bậc kia này em tin là cái pho hay nằng hay dân ban thầy muối cha hay ní côn thầy trắng đôi thầy trôi trắng thầy nắng bằng phao cha nè lần mà trâu không té ui mai ơi một cái bự thùng á lần phân mà riềm đai lời ní cứ dương ban chật mà sờ lói bằng phôn làm thom mà đá ban mà sờ lói nè hay dương từ mưa pi tiền hay nhom bỏ việc tới để sai dương nâng chừng này á nhom bỏ việc tục mà giúp nâng tiết ngày sải nhom mà mớ hai ngày sải như nhom nâng giờ từ thường mà hộp trà ở việc ban trơn chỉ nâng tịch á nhưng đã cái lại nâng ở đáy là bằng phôn để xa việc ban thấy hai ban cặp bự thông tiệt ban trơn những kia mà bông phôn nhưng đã tầng nâng trâu vinh lời nâng hai bên nâng ạ trơn là thông ta dương từ mơ pi tiệt trơn này xe cả đoạn wow mà sẵn anh đi bông phô nói trơn sao ta cặp bự mà giờ nó mò chanh hay bà viên chanh sẵn mà ôn mà sẵn anh như trơn to anh đã chọn nắng mà sao ta miền ta kiệp thông má luôn ơi thọp ta ô cái bự bằng tôi chứ bông phô này ăn sài nè ăn sài lôi tinh cái sẵn anh này do mà đã cái bự nè bao nhiêu ăn thơ với tao trái chun bông phô có nhưng mà đại do thấy thò mà triệt nhắm đây chả mà bầm môi sẵn anh nắng mà sờ lò đái chả
là khả năng nơi nắng miên tiết là mòm wow bự thông thông ó chà cái chay kia trâu lại ra lại ní lại mong đa đã ô tắc hiện sọa ta bạn mà nó ô sao ta con của bự đái tai cha nhà mình tích à mình chọn chiêng ui sao ta có bự bóng phá hơn ô sai nó mãi xé như nè dừng lực mất nè ui khoảng chả ăn đây ta ta ôi mình có bự màu tiền có bự đi một đôi bán nhung bón nè một đôi kia ăn mà hay mấy có màu mà ăn chơi mùi tắc ấy nè nó không tắc ấy chơi mùi tắc tiền nó sao tắc ai nè bông ôn nè cho mới nhung có vòng máu có bóng nè bông ôn nè không nhé dạ chúc nhà khẩu rịt để xuống sân năm ngày tỏ bỏ tao với nhở bạch sạch sai bia bỏ tao với mà bỏ bàn ngay đã ngay thế chứ mà sờ ai bông phong tài nhung chọn bỏ vía hay ở ngày sai mà lượng mà xa tiết khải lô ban phần đằng mà đón tiết biết khăn để chờ nữa chả này cho mới nhung lượng ở bông phong mới nè nhé bông phong có bự lặng thông thông món á coffee กับពឹសយើងនៅតាមបឹងបងប្អូនកពឹសស្ទឹងធំធំមែនតើសួស្តីបងប្អូនឥឡូវនេះគឺកពឹសនេះខ្ញុំយកទៅយកបានទឹកមិញហើយនេះកពឹសម្សិលមិញហើយម្សិលមិញនេះគឺខ្ញុំដាក់កន្លែងបកកឥឡូវហ្នឹងគឺខ្ញុំយកវាដាក់ចូលគ្នាយកមកធ្វើម្ហូបញ៉ាំណាបងប្អូនចាឥឡូវគឺខ្ញុំត្រូវអង្គុយកាត់ព្រុយវាឲ្យស្អាតសិនដោយសារកពឹសហ្នឹងវាមានព្រុយហើយវារៀងធំធំអញ្ចឹងវារៀងរឹងអញ្ចឹងយើងត្រូវកាត់ព្រុយនិងបកក្បាលវាចេញនេះកូនថៃបងប្អូនកូនថៃនេះគឺខ្ញុំយកទុកម្លាយសិនចាឥឡូវនេះខ្ញុំចាប់ផ្ដើមអង្គុយកាត់ថ្មងកពឹសយើងត្រូវប្រើពេលដែរបងប្អូនកាត់ថ្មងហើយនឹងជើងវាហើយបកក្បាលវាចេញប៉ុន្តែពេលដែលខ្ញុំស្រោះហើយខ្ញុំចាប់ផ្ដើមបកម្ដងទៀតបើយើងអត់បកក្បាលវាចេញទេវារឹងហើយយើងបាក់ញ៉ាំកពឹសនេះវារៀងធំធំដែរអញ្ចឹងខ្ញុំគ្រាន់តែកាត់ក្បាលវាសិនខ្ញុំកាត់ជើងកាត់ថ្មងវាចេញហើយយើងបកបែបនេះវារឹងណាបងប្អូនបើយើងយកមកធ្វើញ៉ាំអីវាពិបាកកពឹសហ្នឹងវាឆាប់អន់សាច់ទេណាបងប្អូនពេលដែលយើងលើកវាទុកយូរចេះហ่ะវាឆាប់ងាប់អញ្ចឹងទៅយើងត្រូវធ្វើវាលឿនកាត់វាលឿនអាងយើងយកទៅស្រុះភ្លាមដែរលហើយយើងទះនៅវាលស្រែអញ្ចឹងណាបងប្អូនផឹកព្រលឹមឡើងអង្គុយធ្វើម្ហូបក្រោមដើមឈើឃើញកពឹសចឹងណាវាថ្លៃដែរបើខ្ញុំទិញនៅផ្សារកពឹស1គីឡូ25,000ចាបើបានធំទៀតទៀតគឺ25,000ទៅ30,000ហើយថ្ងៃមុននេះខ្ញុំទិញតែ3ខាំទេ10000ហើយនេះកពឹសនេះគឺកពឹសស្ទឹងចឹងវារៀងធំជាងកពឹសយើងអូសតាមបន្លាយអូសតាមស្រែធម្មតាចាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមដាំទឹកដើម្បីស្រោះកពឹសយើងខ្ញុំទុកឲ្យវាពុះសិនឥឡូវនេះខ្ញុំបង់គុលខេលក្រូចចូលឲ្យហើយចាហើយយើងទុកឲ្យពុះបានខ្ញុំចាប់ផ្ដើមស្រោះកពឹសយើងឥឡូវនេះខ្ញុំដាក់អំបិលបន្តិចប៊ីចេងបន្តិចចាបងប្អូនពេលដែលយើងស្រោះកពឹសទៅវាមានជាតិក្នុងសាច់កពឹសយើងទឹកយើងបានពុះហើយខ្ញុំចាប់ផ្ដើមដាក់កពឹសចូលកពឹសយើងមិនចាំបាច់ស្រោះវាយូរពេកគ្រាន់តែដាក់វាប្រហែលជា2-3នាទីហ្នឹងយើងកូរត្រឡប់វាចុះឡើងមើលទៅថាវាឡើងពណ៌សពគ្នាវាឆ្អិនល្អហើយចាអញ្ចឹងគឺខ្ញុំចាប់ផ្ដើមស្រង់វាណាបងប្អូនស្រង់វាយកមកដាក់នៅក្នុងកញ្ច្រែងហើយយើងចាប់ផ្ដើមបកក្បាលវាចេញខ្ញុំភ្លក់មួយមិញកពឹសឡើងផ្អែមសាច់ណាបងប្អូនកពឹសវាធំចេះរកសាច់វាឆ្ងាញ់មែនតើឡើងមានជាតិបន្ទាប់ពីខ្ញុំស្រោះវាឆ្អិនល្អហើយខ្ញុំយកកពឹសណាដែលវាធំយកវាមកបកក្បាលចេញចាខ្ញុំបកក្បាលបែបនេះបងប្អូនដោយសារក្បាលវារៀងរឹងដែរមើលតែកពឹសណាធំចាំយើងបកទូចពេកដាក់ទៅទាំងអស់ចា
បបងប្អូនទាំងអស់គ្នាឥឡូវនេះគឺខ្ញុំបានរៀបចំគ្រឿងផ្សំដែលយើងយកទៅមកធ្វើញ៉ាំរួចរាល់ហើយគ្រឿងផ្សំខ្ញុំគឺមានកាពឹសសាច់ជ្រូក3ជាន់ជ្រូក3ជាន់នេះតាមពិតទៅគឺខ្ញុំត្រូវយកស្បែកជ្រូកឯងបងប្អូនតែខ្ញុំរត់បានខ្ញុំមានជីគ្រប់មុខចាសណ្ដែកដីនេះបងប្អូនសណ្ដែកដីហើយខ្ញុំមានគ្រឿងផ្សំអំបិលស្ករសប៊ីចេងហើយខាងនេះគឺបន្លែយើងបន្លែអត់មានអីច្រើនទេបងប្អូនមានស្ពៃក្តៅពណ៌សពណ៌ស្វាយម្ទេសផ្លោកពណ៌ខៀវពណ៌ក្រហមការ៉ុតហើយនិងម្ទេសហឹលយើងហើយយើងក៏មានដូចជាខ្ទឹមសខ្ទឹមក្រហមហើយអ្វីដែលមិនអាចអត់បានញ៉ាំមីសួរយើងគឺមីសួរបំពងចាអញ្ចឹងពិធីធ្វើនេះខ្ញុំបែបណាចាំតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាមុនដំបូងគឺខ្ញុំលាងសាច់ជ្រូកយកមកស្ងោរសិនដើម្បីវាឆាប់ផុយខ្ញុំដាក់ប៊ីចេងបន្តិចបើបន្តិចបងប្អូនចាឥឡូវនេះខ្ញុំចាប់ផ្ដើមបេះជីនិងចិត្តបន្លែរៀបចំវាយកទៅលាងសម្អាតយើងនឹងយកមកញ៉ាំណាបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមបេះជីមុនជីនេះគឺខ្ញុំអត់ដាក់ទាំងអស់ខ្ញុំដាក់ល្មមដោយសារយើងញ៉ាំតិចដែរហើយក៏ខ្ញុំអត់សូវចូលចិត្តជីដែរគ្រាន់តែយកក្លិនវាសម្រាប់ម្ទេសផ្លោកគឺខ្ញុំចិត្តវារៀងស្ដើងបែបនេះខ្ញុំអត់ចូលចិត្តវាក្រាស់ពេកទេបងប្អូនដោយសារបើយើងអត់សូវចេះញ៉ាំបើយើងញ៉ាំវាក្រាស់ពេកវារៀងក្លិនកពុលតិចខ្ញុំហាន់ស្ដើងដូចគ្នាអញ្ចឹងណាបងប្អូនចាពេលដែលយើងច្បល់វាចូលគ្នាហ្មងចាវាចូលសពហើយគ្រាន់ថាឥឡូវនេះចង់លាងវាមួយប៉ាក់ម្ដងហ្នឹងឲ្យវាឃើញទៀតទៅឃើញស្អាតណាយើងត្រឡប់វាមួយទៀតទៅដាក់ខាងបន្តិចចាប៉ុណ្ណឹងអូខេបងប្អូនយើងកុំទុកឲ្យវាក្រហមតែក្រហមក្រៀមខ្លោចញ៉ាំទៅអត់ឆ្ងាញ់ទេហើយយើងដាក់តទៅអស់មកសួរចឹងមកចាហើយខ្ញុំប្រែវាមកមួយទៀតអូខេហើយយើងស្រង់ឃើញចំណងទេបងប្អូនចាអាហ្នឹងញ៉ាំលេងក៏ឆ្ងាញ់ដែរអូខេបងប្អូនទាំងអស់គ្នាបន្ទាប់ពីខ្ញុំបានបំពងមីសួរស្រួយយើងរួចរាល់មកឥឡូវនេះយើងចាប់ផ្ដើមមកលាយគ្រឿងញ៉ាំតែម្ដងដោយសារខ្ញុំរៀបចំគ្រឿងក្រៅរួចរាល់ហើយអស់ហើយឥឡូវខ្ញុំដាក់បន្លែចូលក្នុងកធុនយើងមុនចាខ្ញុំដាក់ទៅទាំងអស់ហ្មងបងប្អូនដោយសារយើងធ្វើច្រើនដែរញ៉ាំជុំគ្នាអ្នកផ្ទះញ៉ាំលេងញ៉ាំនេះបន្ទាប់មកទៀតគឺខ្ញុំថែមការ៉ុតបន្តិចទេបងប្អូនដាក់ការ៉ុតបន្តិចមកឲ្យវាមានពណ៌កាន់តែស្អាតហើយវាមានរសជាតិឆ្ងាញ់ផងដែរការ៉ុតវាមានជាតិផ្អែមខ្ញុំបន្លែអត់សូវច្រើនមុខទេបងប្អូនតែ3មុខ4មុខហ្នឹងឯងបន្ទាប់មកទៀតខ្ញុំដាក់សាច់ជ្រូកចូលចាសាច់ជ្រូក3ជាន់ខ្ញុំដាក់កំពឹសចូលឥឡូវនេះខ្ញុំដាក់អំបិលស្ករសប៊ីចេងខ្ញុំដាក់ទឹកត្រីចូលទឹកត្រីនេះខ្ញុំប្រើមកវែកបាយដោយសារខ្ញុំធ្វើច្រើនដែរចាម្ទេសខ្ទឹមសខ្ទឹមក្រហមឥឡូវនេះខ្ញុំដាក់ទឹកខ្មេះចូលហើយទឹកខ្មេះនេះខ្ញុំប្រើទឹកខ្មេះត្នោតណាបងប្អូនចាឥឡូវនេះខ្ញុំចាប់ផ្ដើមច្បល់វាចូលគ្នាតែម្ដងសម្រាប់មីសួរវិញគឺយើងដាក់នៅតាមក្រោយយើងអត់ទាន់ច្បល់ចូលគ្នាពេលដែលយើងរៀបញ៉ាំចាំយើងដាក់មីសួរលើឬក៏ដាក់ខាងក្រោមបងប្អូនមីសួរហ្នឹងបើយើងច្បល់ចូលគ្នាហ្មងវាអាលាយហើយទុនលែងឆ្ងាញ់លែងស្រួយឆ្ងាញ់ហើយចាស់ក្លិនឈ្ងុយហើយបងប្អូនគ្រាន់តែថាយើងអត់ទាន់ភ្លក់បានទេខ្ញុំច្បល់វាប្រហែលជា2 3 4នាទីសិនឲ្យវាសព្វគ្រឿងល្អចូលគ្នាសិនណាច្បល់ទឹកលើទឹកខាងក្រោមហ្នឹងឲ្យវាឡើងមកលើវិញចុះឡើងទៅចាហើយបើបងប្អូនចូលចិត្តហឹរយើងអាចថែមម្ទេសទៀតបានតែខ្ញុំមានក្មេងៗញ៉ាំអញ្ចឹងខ្ញុំមិនដាក់ហឹរពេកទេល្មមចាតិចទៀតចាំខ្ញុំភ្លក់ឥឡូវនេះខ្ញុំចាប់ផ្ដើមបំបែកមីសួរយើងដាក់ទៅនៅក្នុងចានហើយមីសួរនេះវាផុយស្រួយខ្លាំងបើយើងបំបែកវាខ្លាំងវាបែកអស់ណាអញ្ចឹងយើងដាក់
តិចច្រើនទៅតាមចំណូលចិត្តបន្ទាប់មកទៀតគឺខ្ញុំចាប់ផ្ដើមដួសញោមយើងដាក់ពីលើចាហើយមីសួរហ្នឹងបើយើងបានតែញ៉ាំភ្លាមៗទេបងប្អូនបើយើងទុកយូរវាអាលួយលែងឆ្ងាញ់ហើយចាអញ្ចឹងខ្ញុំរៀបតាមញ៉ាំសិនទេអញ្ចឹងបើយើងចង់ញ៉ាំទៀតចាំយើងរៀបដាក់ផ្សេងទៀតសណ្ដែកដីឥឡូវនេះញោមមីសួរនឹងកាពឹសបានរួចរាល់ហើយបងប្អូនចូលរួមញ៉ាំជាមួយនឹងខ្ញុំអូយឃើញទៅចង់ញ៉ាំភ្លាមហ្មងណាបងប្អូនរសជាតិអីជូរល្មមបងប្អូនខ្ញុំចូលចិត្តញ៉ាំត្រូវមីសួរយើងស្រួយឆាប់ញ៉ាំត្រូវកាពឹសឡើងឈ្ងុយបងប្អូនហើយញ៉ាំដល់ស្រែកដីមួយទៀតវាកាន់តែចូលជាតិគ្នាឆ្ងាញ់មែនតើបងប្អូនហើយកាពឹសយ៉ាងវិញញ៉ាំទៅចូលក្នុងមាត់ឡើងឈ្ងុយហ្មងជួបជុំបងប្អូនមិត្តភក្តិជាត្រូវបងប្អូនអ្នកគ្រឿងខ្លាំងសម្រាប់មុខម្ហូបមួយមុខនេះភាគច្រើនគឺគេធ្វើនៅក្នុងកម្មវិធីដូចជាការឡើងផ្ទះឬក៏បកកកូនអីបងប្អូនប៉ុន្តែគេដូរជាសាច់វិញដូចជាសាច់ជ្រូក3ជាន់ឬក៏គ្រឿងសមុទ្រចាសម្រាប់ខ្ញុំគឺមានសាច់ជ្រូក3ជាន់និងលាយកំពឹសដោយសារកំពឹសយើងរកបានធំយកមកញ៉ាំបែបនេះឆ្ងាញ់ត្រូវគ្នាចា